រនពោប្រិមិតទូរទស្សនិកជនសាជាថ្មីខ្ញុំកណាអាត្មាសូមវិលមកជួបប្រិមិតសាជាថ្មីម្ដងទៀតដោយសារបាញ់មិញបញ្ហាបច្ចេកទេសมันអាចស្ដាប់បានដល់ទីបញ្ចប់ក៏ព្យាយាមរៀបចំកម្មវិធីសាថ្មីនៅឲ្យចោះយើងនៅសល់ពីល21នាទីទៀតដើម្បីផ្ដល់ឱកាសឲ្យលោកមុញសរ៉ាត់ឆ្លើយទៅជាមួយនឹងទស្សនៈរបស់លោកសខេងដែលមិនបង្ហាញចំហថាចាប់លោកសំរងស៊ីឬក៏មិនចាប់ក្នុងពេលដែលលោកសំរងស៊ីធ្វើមេតភូមិនិវត្តចិនទឹកដីកម្ពុជាអញ្ចឹងសូមអញ្ជើញលោកមុញសរ៉ាត់ផ្ដល់ទស្សនៈហេតុអ្វីក៏ប្រសាសន៍របស់លោកសខេងផ្សេងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមអញ្ជើញគណៈកម្មសូមក្រាបថ្វាយបង្គំនិគុនម្ដងទៀតហើយនឹងសូមស្វាគមន៍ប្រិមិត្តទូរទស្សនិកជនទាំងអស់ជាពិសេសសូមជម្រាបសួរដល់បងប្អូនដែលជាសកម្មជនថ្នាក់ដឹកនាំនៅមូលដ្ឋានតទៅទៅនឹងប្រធានបទថ្ងៃនេះសំខាន់ហើយខ្ញុំកណាខ្ញុំចង់ចែកចាយនៅអ្វីដែលយើងបានឃើញទាំងអស់គ្នាហើយនឹងយើងធ្វើការវិភាគទៅលើស្ថានភាពដែលកំពុងតែកើតឡើងជាក់ស្ដែងនៅក្នុងកម្ពុជាយើងដោយអ្វីដែលយើងទាំងអស់គ្នាបានឃើញហើយនៅក្នុងបណ្ដាញអន្តរបណ្ដាញហើយនឹងសង្គមគេហៅបណ្ដាញសង្គមនានាហ្នឹងបាននិយាយច្រើនហើយនឹងបង្ហាញច្រើនអំពីជំហររបស់អាយដាមសម្ដេចកាឡាហោមសខេងនិយាយអំពីជំហររបស់ក្រសួងមហាផ្ទៃតទៅទៅនឹងការចាប់ខ្លួនឬក៏មិនចាប់ខ្លួនរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅពេលដែលវិលត្រឡប់ចូលទៅប្រទេសកម្ពុជាវិញចឹងគ្រប់រឿងជុំវិញនៃបញ្ហាដែលខាងក្រសួងមហាផ្ទៃមិនបានបង្ហាញនៅជំហរជាក់លាក់នៅថ្ងៃនេះយើងក៏អាចមើលនៅក្នុងទស្សនវិជ្ជា2ទស្សនវិជ្ជា1យើងមើលអំពីទស្សនវិជ្ជាផ្លូវច្បាប់ហើយនៅទស្សនវិជ្ជា1ទៀតយើងមើលអំពីទំនោរហើយនឹងជំហររបស់លោកសខេងខ្លួនឯងផ្ទាល់ដែលយើងទាំងអស់គ្នាក៏តែងតែបានធ្លាប់ស្ដាប់មតិហើយនឹងទស្សនៈរបស់លោកដែលនិយាយអំពីសុខសន្តិភាពនិយាយអំពីសន្តិភាពសង្គមនិយាយអំពីកត្តាច្បាប់ហើយនឹងនិយាយអំពីការចង់ថែរក្សានៅពលរដ្ឋប្រជាធិបតេយ្យដែលតែទៅតែកសាងបាននៅក្នុងប្រទេសកម្ពុជាដែលមិនប្រមាណឆ្នាំទេបើយើងនិយាយអំពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅក្នុងតំបន់អាស៊ីយើងនេះយើងហាក់ដូចជាក្មេងខ្ចីដែរហើយនៅក្នុងពិភពលោកគឺយើងរឹតតែក្មេងខ្ចីមែនទែនរឿងនេះលោកសខេងថ្ងៃនេះលោកសខេងបានបង្ហាញអំពីមុំមួយថ្មីទៀតដែលយើងទាំងអស់គ្នាតែងតែឮលោកសខេងធ្លាប់តែគេហៅហុចដងឬក៏ឲ្យដងឲ្យផ្លែទៅលោកហ៊ុនសែនជាច្រើនដងច្រើនគ្រាហើយអំពីចរិតហើយនឹងលក្ខណៈការងាររបស់លោកហ៊ុនសែនដែលគាត់មិនដែលខ្វល់ខ្វាយអំពីបញ្ហាសង្គមកន្លងមកដោយជាការបញ្ជានិងការរៀបចំអ្វីតាមទំនើងចិត្តរបស់ខ្លួនដែលលោកសុខេងធ្លាប់បាននិយាយថាកុំឲ្យដេកធ្វើផែនការពីក្នុងបន្ទប់ដែលមិនគិតខ្វាយខ្វល់អំពីផលប៉ះពាល់ដល់សង្គមហើយនិងដល់អ្នកដទៃអីជាដើមហ្នឹងលោកសុខេងធ្លាប់និយាយអំពីរឿងហ្នឹងហើយជាក់ស្ដែងដោយភាសាមួយចំនួនដោយជានិយាយថាឲ្យតែសំរងស៊ីចូលប្រទេសខ្មែរពេលណាឬក៏ឈានជើងដល់អាស៊ីពេលណាគាត់នឹងចាប់គាត់នឹងអីជាដើមហ្នឹងភាសាអស់ហ្នឹងគឺវាបើយើងនិយាយអំពីទស្សនវិជ្ជារួមនៃការអនុវត្តច្បាប់យើងឃើញថាលោកហ៊ុនសែនគាត់ដើររំលងឬក៏គាត់មិនបានយល់អំពីប្រព័ន្ធនៃការអនុវត្តច្បាប់ហ្នឹងទេដូចជួនកាលគាត់បញ្ជាកងកម្លាំងរៀបចំប៉ូលីសរៀបចំកម្លាំងតបត្រៀមលក្ខណៈស្អីបងគេហៅស្អីត្រៀមខ្សែត្រៀមរៀបលេនឋានតាមព្រំដែនកំភ្លើងយន្តកំភ្លើងខ្លោងអីចាំចាប់
ទុនដិតអានឹងដែលគាត់និយាយនឹងជាដើមអញ្ចឹងបើយើងមើលទៅក្នុងរូបភាពហ្នឹងលោកហ៊ុនសែនអត់ទាំងដឹងអំពីការអនុវត្តច្បាប់ផងដោយថ្ងៃមុនបញ្ជាទាបាញ់អីណាឲ្យរងចាំចាប់លោកប្រធានសំរងស៊ីអីតាមពិតវាមិនមែនការចាប់លោកប្រធានដែលជាជនដែលជាប់ចោទឬក៏ជនដែលគេបានកាត់ទោសថាមានទោសមានពិរុទ្ធហើយហ្នឹងមិនមែនជាសមត្ថកិច្ចរបស់ទាហានទេបើសិនជាចង់អនុវត្តច្បាប់ឬក៏ចង់ចាប់ចង់ចងអីវាជាដែនសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃរបស់ប៉ូលីសអញ្ចឹងអាហ្នឹងរឿងទី1ហើយរឿងទី2អ្វីដែលយើងស្ដាប់នៅថ្ងៃនេះដែលលោកសខេងបាននិយាយច្បាស់ហើយហាក់ដូចជាយើងហៅភាសាថាខោកឲ្យលោកហ៊ុនសែនម្ដងទៀតដែរតកតងទៅនឹងការបើកឱកាសឲ្យដែលយើងមើលឃើញក្នុងការអនុវត្តច្បាប់កន្លងមកនេះការបើកឱកាសឲ្យឈ្មួញទុច្ចរិតជាពិសេសប្រព័ន្ធលាងលុយកខ្វក់ឬក៏លុយខ្មៅដែលលោកសុខេងហាក់ដូចជាមានការព្រួយបារម្ភខ្លាំងហើយលោកក៏បានថ្លុយទម្លុយពាក្យពីរឿងថាលុយខ្មៅវាមានហានិភ័យវាមានគ្រោះថ្នាក់ខ្លាំងដល់ប្រទេសជាតិយើងនៅក្នុងន័យមួយលោកនិយាយអំពីការប៉ះពាល់ដល់ប្រព័ន្ធហិរញ្ញវត្ថុជាតិថាប្រព័ន្ធធនាគារជាតិនិងសេដ្ឋកិច្ចជាតិអីជាដើមក៏ប៉ុន្តែនៅក្នុងកន្លឹះមួយហើយនឹងភាសាមួយដែល like ដែលលោកសខេងបាននិយាយសង្កត់ធ្ងន់ហ្នឹងលុយខ្មៅហ្នឹងគឺជាប្រព័ន្ធមួយដែលអាចយកមកប្រើប្រាស់បង្កអំពើភេរវកម្មនិងការជួញដូរឬក៏ទិញអាវុធជាដើមក្នុងន័យនេះបើសិនជាយើងមើលឲ្យឆ្ងាយជាងអ្វីដែលយើងគ្រាន់តែលឺភាសានៃការនិយាយទូទៅយើងគ្រាន់តែស្ដាប់ថាការប្រើលុយសម្រាប់ទិញគ្រឿងអាវុធយុទ្ធភ័ណ្ឌក្នុងន័យមួយបើសិនជាលោកហ៊ុនសែនត្រូវដៃត្រូវជើងគ្នាជាមួយនឹងរដ្ឋាភិបាលចិនមែនលោកហ៊ុនសែនអាចប្រើឱកាសដែលកំពុងតែបើកចំហដោយអំណាចរបស់គាត់នៅពេលនេះមានលុយប្រពន្ធលានឬក៏ម៉ឺនលានដែលជាលុយរបស់ពួកចិននឹងដដែលមកទិញអាវុធយុទ្ធភ័ណ្ឌដើម្បីការពារប្រទេសនេះតាមពិតលុយទាំងអស់ហ្នឹងគឺជាការទិញរបស់រដ្ឋាភិបាលខ្មែរឬក៏របស់លោកហ៊ុនសែនក៏ប៉ុន្តែតាមការពិតគឺបម្រើផលប្រយោជន៍នយោបាយឆ្លៀនពៀនរបស់ចិននៅក្នុងតំបន់អាស៊ីនេះក៏អាចថាបានចង់មិនចង់ថ្ងៃណាមួយលោកហ៊ុនសែនហ៊ានបញ្ជាដោយថ្ងៃមុនដែលបញ្ជាទិញគ្រឿងសម្ភារៈដោយមិនបានឆ្លងសភាអីជាដើមចង់មិនចង់ថ្ងៃណាមួយលោកហ៊ុនសែនអាចបញ្ជាទិញមីស៊ីលឬក៏យើងហៅកំជ្រួចបំផ្ទុះនៅមកតាំងនៅក្នុងតំបន់កំពង់សោមឬក៏នៅរៀមឬក៏នៅកេរីសាគូអីជាដើមក៏អាចថាបានអញ្ចឹងអ្វីដែលលោកសខេងបារម្ភគឺអាចឈានទៅដល់ចំណុចណាដែលគាត់ថ្នាក់ហ្នឹងសូមកាត់ប្រសាសន៍លោកមុញសរ៉ាត់បន្តិចតើលោកសោះខេងអាចនឹងលើកឡើងក្តីព្រួយបារម្ភថាលុយខ្មៅនឹងគេអាចប្រើក្នុងរូបភាពយោធាសម្ងាត់ណាមួយទេនៅពេលអនាគតអាចតាកតងនឹងចំណុចនោះឬក៏គ្រាន់តែថាព្រួយបារម្ភពីក្រមទុច្ចរិតមរោស៊ីធម្មតាធម្មតាសូមជឿសម្រាប់ខ្ញុំកណាវិញខ្ញុំកណាមើលឃើញថាធម្មតាថ្នាក់ដឹកនាំលំដាប់ដោយលោកសោកខេងមិនមែនមិនមានមូលដ្ឋានណាមួយដែលអាចគ្រាន់តែយកមកនិយាយហើយចោលទេអញ្ចឹងប្រភពទាំងអស់ដែលលោកសោកខេងមាននៅក្នុងដៃគឺអាចមានមូលដ្ឋានណាមួយទាំហើយដែលលោកអាចយកមកនិយាយនៅទីនេះបានដូច្នេះរឿងលុយក៏ខ្វក់ណាមួយក៏ដោយដោយអ្វីដែលយើងហៅថាក្រមសង្កេតប្រព័ន្ធលាងលុយឬក៏លុយក៏ខ្វក់យើងហៅការអំពើលៀងលុយអន្តរជាតិហ្នឹងគេព្រួយបារម្ភអំពីរឿងហ្នឹង
មិនមែនគ្រាន់តែយកលុយមកដាក់ធនាគារធ្វើពាណិជ្ជកម្មមុខរបរតូចតាចហ្នឹងទេគេអត់មែនយករឿងតូចតាចហ្នឹងមកធ្វើជាការព្រួយបារម្ភដល់សន្តិសុខជាតិសន្តិសុខតំបន់ហ្នឹងទេគឺគេនិយាយអំពីចំនួនលុយមហាសាលណាមួយដែលអាចមកបម្រើផែនការឬក៏យុទ្ធនាការភារកម្មណាមួយធំធំដុំអញ្ចឹងបើសិនជាអ្វីដែលលោកសខេងលើកមកកន្លែងនេះគឺវាមានការតាក់ទងយ៉ាងពិតប្រាកដជាពិសេសគឺក្រុមរបស់លោកហ៊ុនសែនកំពុងតែទៀមទាឬក៏កំពុងតែត្រូវការឲ្យចិនសម្រាប់ការពារជួយការពារអំណាចដូច្នេះលោកហ៊ុនសែនអាចប្រើប្រព័ន្ធណាមួយបើកឱកាសឲ្យអ្វីដែលកើតឡើងនេះធ្វើទៅបានសម្រាប់ជាធ្នូដើម្បីឲ្យចិននៅក្បែរលោកហ៊ុនសែនដើម្បីលោកហ៊ុនសែននៅបន្តកាន់អំណាចតទៅទៀតបានអានឹងគឺជារឿងដែលយើងគិតថាលោកសខេងអាចយករឿងមួយចំនួនហ្នឹងមកបើកចំហឬក៏ផ្ញើសារសម្ងាត់ចូលមកឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងបានយល់អំពីព្រឹត្តិការណ៍ហើយនឹងទស្សនវិជ្ជារួមថាកុំឲ្យបណ្ដោយឲ្យរបបលោកហ៊ុនសែននេះបន្តទៅទៀតយ៉ាងណាមិញអ្វីដែលលោកហ៊ុនសែនអ្វីដែលលោកសខេងមិនបង្ហាញចំហអំពីថាការចាប់ឬក៏មិនចាប់លោកប្រធានសមរងស៊ីនៅពេលដែលត្រឡប់ចូលប្រទេសវិញហ្នឹងចំណុចអស់នោះគឺជារឿងមួយល្អល្អត្រង់ថាលោកសខេងចង់បានសន្តិភាពពិតប្រាកដលោកសខេងចង់ឃើញប្រជាធិបតេយ្យកន្លងមកខាងនៅក្នុងរដ្ឋាភិបាលបច្ចុប្បន្ននេះគេថាគេជារដ្ឋាភិបាលស្របច្បាប់គេថាជារដ្ឋាភិបាលដែលបានកើតចេញមកពីការបោះឆ្នោតក៏ប៉ុន្តែខ្ញុំកណាចង់និយាយត្រឡប់ទៅក្រោយវិញបន្តិចថាលទ្ធិប្រជាធិបតេយ្យមិនមែនកើតឡើងដោយត្រឹមតែការបោះឆ្នោតតាមមុខនឹងទេពីព្រោះការបោះឆ្នោតទាំងឡាយណាប្រសិនបើមិនប្រកបទៅដោយសេរីយុត្តិធម៌នឹងអាចទទួលយកបានទាំងអស់គ្នាទេការបោះឆ្នោតរបៀបនោះគឺមិនមែនជាការបោះឆ្នោតដោយប្រជាធិបតេយ្យទេឧទាហរណ៍ដូចជាកាលឆ្នាំ2018នេះការបោះឆ្នោតដែលរៀបចំដោយក្រុមគណៈបកលំអក្រុងរបស់ខ្លួនឯងការរៀបចំបោះឆ្នោតដោយក្រុមបកពួកខ្លួនឯងហើយនឹងបិទសិទ្ធអ្នកដតីមិនឲ្យចូលរួមប្រកួតក្នុងការបោះឆ្នោតដែរការបោះឆ្នោតរបៀបនោះមិនទទួលលទ្ធផលបានមកជាប្រព័ន្ធយើងហៅថាលទ្ធិប្រជាធិបតេយ្យទីហើយយ៉ាងណាមិញមកដល់ម៉ោងនេះមកដល់ថ្ងៃនេះរដ្ឋាភិបាលបច្ចុប្បន្ននេះយើងទាំងអស់គ្នាក៏ដឹងហើយដែរថាជារដ្ឋាភិបាលមិនស្របច្បាប់ទេអន្តរជាតិគេកំពុងតែថ្កោលទោសនិងបន្តថ្កោលទោសអំពីការរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំបំផុតដែលគេបានរំលាយមិនឲ្យឱកាសយើងទៅប្រកួតប្រជែងនៅក្នុងទីលានប្រជាធិបតេយ្យនោះហើយបានជាគេនៅតែនិយាយថារដ្ឋាភិបាលបច្ចុប្បន្នគឺជារដ្ឋាភិបាលមិនស្របច្បាប់ដូច្នេះរឿងថាលោកហ៊ុនសែនចង់ការពារថ្ងៃមុនកណាលឺកណាលឺភាសារបស់លោកទាបាញ់និយាយថាអ្នកណាក៏ដោយប្រសិនបើមានការផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់អ្នកនោះនឹងមានទោសឬក៏អ្នកនឹងប្រព្រឹត្តបទល្មើសខាងច្បាប់លើផ្លូវច្បាប់អីជាដើមក៏ប៉ុន្តែបើយើងមើលទៅលើទស្សនវិជ្ជារួមនៃរដ្ឋាភិបាលបច្ចុប្បន្នមិនមែនជារដ្ឋាភិបាលស្របច្បាប់ទេជារដ្ឋាភិបាលដែលខុសច្បាប់ដែលអ្នកគ្មានអ្នកណាគេទទួលស្គាល់ទេអញ្ចឹងនៅក្នុងន័យណាមួយបើសិនជាប្រជាពលរដ្ឋថាត្រូវផ្ដួលរំលំក៏វាអត់ខុសដែរពីព្រោះរដ្ឋាភិបាលនឹងខ្លួនឯងនឹងវាអត់ខុសតើវាអត់ត្រូវច្បាប់រួចទៅហើយកើតឡើងមកដោយបំពានច្បាប់បាត់ទៅហើយកើតឡើងមកដោយសារប្លន់អឆន្ទៈរបស់ប្រជាពលរដ្ឋកើតឡើងមកដោយសារជន់ឈ្លីនិងហែករដ្ឋធម្មនុញ្ញចោលបាត់ទៅហើយដូច្នេះរដ្ឋាភិបាលខ្លួនឯងបច្ចុប្បន្ននេះជារដ្ឋាភិបាលខុសច្បាប់ទៅហើយអញ្ចឹងពលរដ្ឋអាចទាមទារឲ្យមានការ
បោះឆ្នោតឬក៏ឲ្យរដ្ឋាភិបាលស្របច្បាប់បាទចិនដុនពលលោកមួយសរាត់លោកលើកឡើងអំពីរដ្ឋាភិបាលវាខុសច្បាប់តាំងពីដើមទីការបោះឆ្នោតមិនមានសេរីពេញលិញអញ្ចឹងក៏ប៉ុន្តែលោកក៏បានព្យាបអំពីបញ្ហាលុយកខ្វក់តើហ៊ុនសែនដែលជារដ្ឋាភិបាលខុសច្បាប់ស្រាប់នឹងអាចភ្ជាប់លុយកខ្វក់រឿងនៅតំបន់កោះកុងនិងសមុទ្ររៀមឯព្រោះលុយកខ្វក់នឹងគេប្រើក្នុងបំណងច្រើនរឿងណាបំណងភេរវកម្មក៏ជាការប្រួយបរំរបស់ភពលោកដែរក៏ប៉ុន្តែឥឡូវនេះវាភេរវកម្មនៅក្នុងស្រុកខ្មែរវាដូចជាមិនអាចកើតឡើងទេក៏ប៉ុន្តែយើងអាចសន្និដ្ឋានបានការប្រួយបរំរបស់លោកឧបនាយករដ្ឋមន្ត្រីសខេនឹងអាចនឹងមានក្រុមទុច្ចរិតដែលនៅពីក្រោយខ្នងហ៊ុនសែនភ្ជាប់លុយកខ្វក់ទៅនឹងរឿងសង្គ្រាមតើហ៊ុនសែនដែលរដ្ឋាភិបាលខុសច្បាប់ស្រាប់នឹងអាចភ្ជាប់លុយកខ្វក់ទៅនឹងសង្គ្រាមឯលោកមួយស្រាត់សូមជួយអ្វីក៏កើតឡើងបានដែរលោកគុណអ្វីក៏កើតឡើងបានដែរពីព្រោះព័ត៌មានដែលយើងប្រមូលបានហើយនឹងយើងស្ដាប់ទៅលើអិសរជនសំខាន់សំខាន់ដោយអ្វីដែលយើងនិយាយកន្លែងនេះថាសូមបែកទៅលោកសុកខេងគាត់នៅក្នុងរាល់ថ្ងៃគាត់នៅក្នុងជួររបស់គណៈបកប្រជាជនគាត់ដឹងថាភាសាត្រឹមណាដែលគាត់អាចនិយាយបានភាសាត្រឹមណាដែលគាត់មិនអាចនិយាយបានអញ្ចឹងពេលខ្លះគាត់ត្រូវបដិសេធនៅការអូខេសូមជួយខ្ញុំមួយច្រើនចឹងណាចឹងតាក់ទងនឹងបច្ចេកទេសទូរទស្សន៍បន្តិចសូមអធិស្ឋានឲ្យផងតាមការពិតតាក់ទិនទៅនឹងរឿងតោះឥឡូវទៅគុនឮទេទៅគុនអូខេអូខេតោះអូខេតាក់ទងទៅនឹងរឿងថាអ្វីក៏អាចឡើងកើតឡើងបានដែរប្រសិនបើយើងនិយាយអំពីទស្សនវិជ្ជារួមនៃការលាងលុយកខ្វក់របស់កម្ពុជាបច្ចុប្បន្នខ្ញុំកណាសឹងថាមិនចង់ហ៊ានហៅថារដ្ឋាភិបាលផងពីព្រោះវាអត់មានមូលដ្ឋានណាមួយដែលយើងអាចហៅថារដ្ឋាភិបាលបានទេពីព្រោះកើតឡើងដំបូងឡើយកើតឡើងដោយសារការប្លន់សំបីតែតំណែងអ្នកតំណាងរាស្ត្ររបស់យើងក៏ប្លន់យកទៅចែកគ្នាអីអញ្ញែអញ្ញាយពេកហ្នឹងអញ្ចឹងរឿងទាំងអស់ហ្នឹងយើងមិនអាចសឹងថាមិនអាចនិយាយថារដ្ឋាភិបាលហ្នឹងជារដ្ឋាភិបាលស្របច្បាប់អីទេគឺជារដ្ឋាភិបាលដែលគេបង្កើតឡើងនៅក្នុងចេតនាណាមួយបើសិនជាគេគ្មានចេតនាអាក្រក់បើសិនជាលោកហ៊ុនសែនគ្មានចេតនាអាក្រក់ដើម្បីយកប្រទេសកម្ពុជាធ្វើជាមូលដ្ឋានបំរើសកម្មភាពទុច្ចរិតឬក៏អាចនិយាយថាដល់សកម្មភាពរបស់អំពើភរិយកម្មណាមួយក៏យើងអាចថាបានដែរពីព្រោះមហិច្ឆតារបស់លោកហ៊ុនសែនគាត់អត់ខ្វល់ខ្វាយថាតើគាត់ត្រូវធ្វើអ្វីដើម្បីអ្វីទេឲ្យតែបានលុយឲ្យតែគាត់មានអំណាចនៅកម្ពុជាគឺគាត់ធ្វើទាំងអស់ដូច្នេះហើយបានជាថាសូមបីតែត្រូវលក់បូរណភាពទឹកដីក៏យើងដឹងហើយការជួលទឹកដីឲ្យគេទៅ3 4 5ខែការខំរកវិធីគ្រប់យ៉ាងដើម្បីធ្វើសន្ធិសញ្ញាបំពេញបន្ថែមកាត់ព្រំដែនអីជាដើមហ្នឹងគឺសុទ្ធតែនៅក្នុងផែនការទុច្ចរិតរបស់លោកហ៊ុនសែនដើម្បីបានផលប្រយោជន៍មកលើក្រុមគ្រួសាររបស់គាត់ដូច្នេះរឿងថាការរៀបចំការបោះឆ្នោតមួយដែលទុច្ចរិតឲ្យបានទៅជារដ្ឋាភិបាលមួយដែលនៅក្នុងអំណាចរបស់គាត់ទាំងស្រុងសម្រាប់ធ្វើការងារដតីទៀតជាផែនការទុច្ចរិតហ្នឹងយើងអាចថាបានថាអាចនឹងមានក្រុមដតីណាមួយប្រើប្រាស់មហិច្ឆតារបស់លោកហ៊ុនសែននៅកំពង់ទៅស្រីឃ្លៀនហ្នឹងឲ្យលោកហ៊ុនសែនត្រូវការលុយប្រមាណត្រូវការពេលវេលាប្រមាណត្រូវការធ្វើអីក៏ធ្វើទៅទោះបីជាសកម្មភាពរំលោភសិទ្ធិសេរីភាពឬក៏រំលាយប្រជាធិបតេយ្យរំលោភរដ្ឋធម្មនុញ្ញ
អ្វីអ្វីគ្រប់យ៉ាងលោកហ៊ុនសែនធ្វើទាំងអស់ដូច្នេះរឿងលុយក៏ខ្វក់មិនមែនយើងនិយាយអំពីលុយ100,000,000ទេគឺយើងអាចនឹងនិយាយអំពីចំនួនលុយមហាសាលឬក៏យកទឹកដីកម្ពុជានេះតែម្ដងសម្រាប់ធ្វើជាឈ្នន់បង្កយើងហៅថាភេរវកម្មតំបន់ឬក៏យ៉ាងណាយើងអត់ដឹងអញ្ចឹងបានថាយើងគួរតែយកចិត្តទុកដាក់អំពីបញ្ហាកម្ពុជាដែលនៅក្នុងដៃរបស់លោកហ៊ុនសែនបើសិនជាយើងមិននាំគ្នារើបម្រាស់នៅពេលនេះទេអនាគតកម្ពុជាគឺយើងមើលមិនឃើញថាទៅជាយ៉ាងណាទេអានឹងគឺជាបញ្ហានេះគាត់អរគុណលោកមនសរ័តបើយើងស្ដាប់ប្រសាសន៍លោកសខេងកាលពីព្រឹកម្សិលមិញនេះមើលឃើញថាគិតចង់បានមនុស្សគ្រប់ភាគីសម្ដែងភាពស្មោះត្រង់មានបញ្ហាអីនិយាយគ្នាមកហើយគិតក៏បានលើកឡើងអំពីការប្រគួតប្រជែងនេះត្រូវតែប្រគួតប្រជែងតាមគោលការណ៍ចិនដានពូអញ្ចឹងសូមញាតិញោមប្រិយមិត្តចំណាយពេល1នាទីស្ដាប់ប្រសាសន៍លោកសខេងបន្តិចសិនមុននឹងយើងផ្ដល់សំណួរចុងក្រោយទៅកាន់លោកមួយសរ័តសូមអញ្ជើញទេសនាបន្តិចដូចខ្ញុំនិយាយថាយើងតាំងចិត្តអ្នកស្នេហាជាតិដូចគ្នាមានឆន្ទៈស្នេហាដងទេស្នេហាជាតិដូចគ្នាអំបែងចៃថានេះអញ្ចឹងនោះចុះអីអានឹងវាមិននេះទេក្នុងសាលយើងនេះក្នុងសាលនេះខ្ញុំនិយាយអញ្ចឹងទេថាយើងស្នេហាជាតិដូចគ្នាស្រឡាញ់ជាតិដូចគ្នាចង់ឲ្យមានការរីកចម្រើនដូចគ្នាអញ្ចឹងហើយយើងទុកអាផលប្រយោជន៍ផ្សេងផ្សេងដល់ឡាយទៅតែលើកតម្កើងផលប្រយោជន៍ជាតិជាធំនៅកន្លែងហ្នឹងទាំងអង្គការសង្គមស៊ីវិលទាំងរដ្ឋបាលអាជ្ញាធរដែនដីហ្នឹងគឺសហការគ្នាទៅល្អបំផុតបាទដើម្បីផលប្រយោជន៍ទាំងអស់គ្នាអញ្ចឹងខ្ញុំសង្ឃឹមថានឹងទទួលបាននៅមតិយោបល់ល្អល្អមតិយោបល់ល្អនេះគឺចង់និយាយថាជួនអីមតិខ្លះតិចទៀនទេក៏ប៉ុន្តែជាយោបល់ល្អអាហ្នឹងយើងមានទស្សនៈអវិទូលីកុំឲ្យថាអេយោបល់ដែលគេរីគុណចាត់ទុកយោបល់អាក្រក់យោបល់គេលើកទៅសើលើកជើងថាចូលទុករបស់ល្អមែនទេខ្ញុំអត់យល់យល់ខ្ញុំថាយោបល់ល្អប្រហែលមកថារបស់ដែលមានប្រយោជន៍បាទមិនមែនគ្រាន់តែប្រយោជន៍លើកជើងយើងទេគេជួយយោបល់អីអានេះគេនិយាយមកតំណងអាតំណងគេនិយាយត្រូវអានឹងចាត់ទុកថាត្រូវយើងត្រូវទូស្គាល់តែបើសិនថាឲ្យតែថាគេតិចទៀនយើងថាมันមានប្រយោជន៍ទាំងអស់វាមិនត្រូវពីព្រោះប្រជារដ្ឋតៃនឹងវាគូជាមួយនឹងការប្រកួតប្រជែងអញ្ចឹងគូនឹងការប្រកួតប្រជែងបើវាអត់មានការជួយផ្សេងវាក៏អត់មានវិជាតតៃទៅរួចដែរអរគុណប្រិយមិត្តដោយសារពេលវេលាយើងវាខ្លីពេកហើយប្រសាសន៍របស់សម្ដេចសខេងលើកអំបញ្ញមិញហ្នឹងគាត់ថាប្រជាធិបតេយ្យវាជាគូនឹងការប្រកួតប្រជែងហើយគាត់បានបញ្ជាក់ថាយើងសត្វតែនេះស្នេហាជាតិដូចគ្នាចង់បានការរីកចម្រើនសម្រាប់ប្រទេសជាតិដូចគ្នាសម្ដែងការស្មោះត្រង់មកយកបញ្ហាមកជជែកមកនិយាយគ្នាមកហើយគាត់បានលើកឡើងបញ្ជាក់ថាបញ្ហានៃការយល់ផ្សេងរឿងផ្សេងផ្សេងគ្នាហ្នឹងទុកដោយឡែកយើងយកបញ្ហាជាតិជាធំធ្វើយ៉ាងម៉េចឲ្យជាតិយើងរីកចម្រើនជាតិយើងរុងរឿងប្រកបណាបើទុកណាលោកសខេងមិនបានបញ្ចេញវាចាថារឿងផ្សេងផ្សេងរឿងប្រគួតប្រជែងជាមួយនឹងគណៈបកសង្គ្រោះជាតិក៏ដោយចោះគឺនិយាយចំពោះអង្គការសង្គមស៊ីវិលយ៉ាងណាក៏ដោយចោះក៏ប៉ុន្តែចំពោះទស្សនៈនិងមជ្ឈដ្ឋានទូទៅបានគិតថារឿងដែលប្រគួតប្រជែងគឺប្រគួតប្រជែងនៅយុបាយជាមួយនឹងគណៈបកដែលមានសម្លេងឥឡូវពូអញ្ចឹងលោកមួយចរិតជាមតិចុងក្រោយដែលលោកសខេងបានលើកឡើងអំបញ្ញមិញនេះថាសូមឲ្យទុករឿងផ្ទាល់ខ្លួនដោយឡែកគឺរឿងជាតិជាធំហើយប្រគួតប្រជែងប្រជាធិបតេយ្យជាការប្រគួតប្រជែង
ចុះបើសិនជាលោកលើកថាប្រជាធិបតេយ្យជាការប្រគួតប្រជែងគ្រាន់តែបើកទ្វារឲ្យគណៈបកសង្គ្រោះជាតិទៅប្រគួតប្រជែងតាមប្រសាសន៍របស់លោកវាខុសឆ្គងអីដែរហើយទុកបញ្ហាឯកជនដីលែកទៅគឺគូរឿងជាតិដោយលោកបានលើកឡើងសូមជួយលោកមច្ចរដ្ឋដោយសារពេលវេលាខ្លីចំណុចទាំងអស់នេះហើយដែលយើងទាំងអស់គ្នាពីដើមមកយើងធ្លាប់និយាយថាយើងជាខ្មែរយើងចង់និយាយភាសាខ្មែរឬក៏យើងនិយាយថាឯកភាពជាតិភាសានេះសំបីតែក្នុងសន្ធិសញ្ញាអន្តរជាតិមួយដែលជាសន្ធិសញ្ញារបស់កម្ពុជាយើងស្ដីអំពីសន្តិភាពទីក្រុងប៉ារី23តុល្លារហ្នឹងក៏បាននិយាយច្បាស់ថាយើងចង់ឃើញឯកភាពជាតិអ្វីដែលលោកសុខេងនិយាយកន្លែងនេះគឺប្រកាសជាមានមុំហ្នឹងហើយគឺប្រកាសជាមានជ្រុងមួយហ្នឹងដែលយើងត្រូវយកមកនិយាយគ្នាពីព្រោះអ្វីដែលយើងទាំងអស់គ្នាខំនិយាយខំប្រកាសប្រាប់ប្រជាពលរដ្ឋខ្មែរយើងថាយើងជាអ្នកស្នេហាជាតិយើងជាអ្នកស្រឡាញ់ជាតិយើងជាអ្នកស្រឡាញ់សន្តិភាពយើងជាអ្នកស្រឡាញ់សេចក្តីសុខសុខដុមរមនាដូចគ្នាសូម្បីតែពួកយើងទាំងអស់គ្នាដែលជាគណៈបកប្រឆាំងគណៈបកប្រឆាំងមិនមែនជាគណៈបកអាក្រក់ទេណាគណៈបកប្រឆាំងគឺជាគណៈបកគ្រាន់តែចាញ់សម្លេងឆ្នោតនៅក្នុងពេលដែលយើងបោះឆ្នោតប៉ុន្តែបើសិនជាយើងឈ្នះឆ្នោតគឺយើងជាគណៈបករបស់លោកមួយឆ្នាំសូមកាត់ប្រសាសន៍លោកបន្តិចលោកសខេងក៏បានលើកឡើងផងដែរថាមិនមែនរិលមតិប្រឆាំងជំទាស់នឹងថាជាមតិអាក្រក់កុំចោទគេថាអាក្រក់តែគេលើកជើងយើងថាល្អក៏ប៉ុន្តែលោកសខេងបានបញ្ជាក់ថាយុបលដែលល្អគឺយុបលដែលមានប្រយោជន៍ដូច្នេះគណៈបកសង្គ្រោះជាតិធ្លាប់មានមតិផ្ទុយពីគណៈបកប្រជាជនមែនក៏ប៉ុន្តែរឿងការពារ EBA រឿងអីនឹងជាមតិមានប្រយោជន៍ជាមតិល្អធ្វើឲ្យជាតិរុងរឿងចំណានពូជាងសូមបន្តមួយនាទីកន្លះសម្រាប់លោកមួយសម្រាប់សូមអញ្ជើញណាតាមការពិតតែអញ្ចឹងបានជាយើងចង់ត្រឡប់ទៅលើរឿងដដែលវិញថាអ្វីដែលលោកសុខេងនិយាយកន្លែងនេះចង់ប្រាប់ទៅអញ្ញាធិចង់ប្រាប់ទៅសមាជិកមូលដ្ឋានថាគណៈបកសង្គ្រោះជាតិគឺជាដៃគូគឺជាដៃគូប្រកួតប្រជែងនៅក្នុងទីលានប្រជាធិបតេយ្យដូច្នេះការវិលត្រឡប់របស់ថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិទៅវិញនេះយើងមិនមែនតែធ្វើសង្គ្រាមទេគឺយើងចង់ទៅបង្កបរិយាកាសនេះឲ្យវាคล้ายទៅជាបរិយាកាសប្រជាធិបតេយ្យឡើងវិញយើងនឹងចូលខ្លួនទៅដើម្បីដោះស្រាយបញ្ហាពីព្រោះបញ្ហារាល់ថ្ងៃមិនមែនរឿងហ៊ុនសែនចង់ក្តាប់អំណាចឲ្យបានលទ្ធភាពក្តាប់អំណាចរហូតទេរឿងរាល់ថ្ងៃគឺរឿងតើយើងត្រូវធ្វើយ៉ាងណាគិតអំពីផលប្រយោជន៍ជាតិរបស់យើងផលប្រយោជន៍ប្រជាពលរដ្ឋរបស់យើងដែល EBA គេសំលៀងបំរុងតែនឹងដកចេញពីប្រទេសយើងនេះតើយើងបានខ្វល់ខ្វាយអំពីបញ្ហាហ្នឹងទេហើយដោយជាការចាត់ប្រកាន់រហូតដល់រំលាយគណៈបកសង្គ្រោះជាតិដែលថាមានសន្តិភាពជាមួយនឹងបរទេសអីជាដើមណាថាតើមកដល់ថ្ងៃនេះ72ឆ្នាំហើយជាង2ឆ្នាំនេះថាតើបានរកផោះតាងអ្វីបានខ្លះហើយសម្រាប់ដាក់ជាគេហៅស្អីបាត់ចោតមកលើគណៈបករហូតមកដល់ពេលនេះរំលាយគណៈបកចោលទៅទេដែលគ្មានមូលដ្ឋានដែលគ្មានមូលដ្ឋាននៃផ្លូវច្បាប់ទាំងអស់ហើយរឿងទាំងអស់នេះហើយបានជាលោកសខេងចង់សម្ដៅទៅអ្នកដែលកំពុងកាន់អំណាចរាល់ថ្ងៃថាកុំឲ្យធ្វើអ្វីតាមទំនឹងចិត្តពេកអញ្ចឹងការដែលវិលត្រឡប់របស់គណៈបកសង្គ្រោះជាតិនៅថ្ងៃទី9វិច្ឆិកាខាងមុខនេះគឺជាឱកាសដែលយើងអាចវោហឲ្យដឹងថាតើយើងស្វែងរកសន្តិភាពយើងស្វែងរកលទ្ធិប្រជាធិបតេយ្យជូនកម្ពុជាពិតប្រាកដមែនឬក៏យើងទាំងអស់គ្នាទាំងគណៈបកសង្គ្រោះជាតិទាំងគណៈបកប្រជាជនដែលស្រឡាញ់យុត្តិធម៌ស្រឡាញ់សន្តិភាពពិតប្រាកដនឹងគ្រាន់តែជាមនុស្សដែលជាឧបករណ៍ឬក៏ជារនាំងឬក៏ជា
យើងហៅថាជាសម្ភារៈមួយបែបដែលសម្រាប់ឲ្យលោកហ៊ុនសែនយកពួកយើងទាំងអស់គ្នាធ្វើជាឈ្នន់អំណាចធ្វើជាឧបករណ៍សម្រាប់ទៅដូរជាមួយនឹងអំពើទុច្ចរិតទាំងឡាយដែលកំពុងតែកើតឡើងនៅក្នុងសង្គមជាតិរបស់យើងអញ្ចឹងនៅក្នុងចំណុចនេះកណ្ដាចង់រំលឹកឡើងវិញថាសូមឲ្យថ្នាក់ដឹកនាំទាំងអស់នៅឯមូលដ្ឋានជាពិសេសគឺថ្នាក់ដឹកនាំសង្គមជាតិយើងចាប់ផ្ដើមមើលឃើញពន្លឺមួយចំនួនហើយថាតម្រុយនៃការងើបឡើងនៃការក្រោកឈរយ៉ាងពេញជំហររបស់គណៈបកសង្គ្រោះជាតិឬក៏និយាយថាព្រះអាទិត្យនឹងរះពេញពន្លឺនៅថ្ងៃទី9ខែកក្កដាយ៉ាងពិតប្រាកដដូច្នេះសញ្ញាផ្សេងផ្សេងយើងនឹងនិយាយគ្នានិងចាប់ផ្ដើមបកស្រាយបន្តបន្តទៀតដើម្បីប្រាប់បងប្អូនទាំងអស់គ្នាថាយើងដល់ពេលវេលាត្រូវទៅសង្គ្រោះជាតិយើងអំពីការយកប្រទេសរបស់យើងទៅធ្វើជាថ្នូរអំណាចរបស់បុគ្គលម្នាក់នោះហើយយ៉ាងតែប៉ុណ្ណឹងទេគុណអរគុណលោកមាញ់សរ៉ាត់ចំពោះពេលវេលារត់តាមកម្មវិធីវេទិកាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះកំពុងផ្សាយជាងធ្វើបន្ទប់មកដកភ្លើងដុតអស់ម្ដងកំពុងតែអេរឺដូច្នេះញាតិញោមអាត្មាសប្ដងថ្ងៃនេះគឺថាបាំងលើកធ្នោតធ្វើការទេញោមនឹងឃើញក្រោយពីស្ទូឌីយោរួចស្រួលបួលអាត្មានឹងបញ្ចេញការតស៊ូរបស់យើងទាំងអស់នឹងឲ្យញាតិញោមបានឃើញយ៉ាងណាក៏ដោយចុះញាតិញោមបានតាមដានទស្សនាយ៉ាងច្រើនថ្ងៃនេះចំណិនពោះបើសិនជាញាតិញោមដែលនៅនឹងមុខអាត្មាបានដឹងរឿងច្បាស់មិញស្រាប់តែភ្លើងវត់ដាច់អស់ទៅហើយយើងចង់ផ្អើលចិនរិនពូអញ្ចឹងកម្មវិធីផ្សាយរបស់យើងសូមបញ្ចប់ប៉ុណ្ណេះជូនពរលោកស្រីជូនពរលោកមនស្រាត់ឲ្យបានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចចិនរិនពូកណ្ដាលកូនកណ្ដាលកូនជូនពរព្រះមិត្តអស់សូមឲ្យបានជួបប្រទេសទៅនឹងសំណាងល្អសុខចម្រើនគ្រប់ពេលវេលារាត្រីសុខស្ដី